លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកងកម្លាំងយោធារបស់សហរដ្ឋអាមេរិកចុះខ្សោយខ្លាំងណាស់ប្រសិនបើចិននិងអ៊ីរ៉ង់ប្រូតដៃគ្នាវាយសង្គ្រាមមួយដង្ហើមគឺងាយដូចជាស្វាស៊ីជែក Washington ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump នឹងចាក់ចែងពីតំណែងជាមួយនឹងយោធាដែលមានភាពរឹងមាំជាងពេលដែលគាត់ចូលកាន់តំណែងក៏ប៉ុន្តែគាត់ក៏ទុកឲ្យប្រធានាធិបតីជាប់ឆ្នោតលោក Joe Biden ជាមួយនឹងការគម្រាមកំហែងដ៏ខ្លាំងក្លាផងដែររដ្ឋបាល Trump បានផ្ដល់ការបង្កើនថវិកាការពារជាតិដែលមិនធ្លាប់មានហើយសភាក៏កំពុងឈានដល់ការអនុម័តថវិកាចំនួន $740.5 លានប្រចាំឆ្នាំ 2021 អ្នកជំនាញបានវិយតម្លៃថាយោធាអាមេរិកមិនអាចប្រឆាំងនឹងសង្គ្រាមធំៗពីរក្នុងពេលតែមួយបានទេដែលនេះជាការសិក្សាប្រចាំឆ្នាំ 2020 របាយការណ៍យោធាបានកត់សម្គាល់ថាកងទ័ពបានបដិញ្ញាចិត្តយ៉ាងពេញលេញនៅក្នុងការធ្វើទំនើបកម្មកម្លាំងរបស់ខ្លួនសម្រាប់ប្រកួតប្រជែងក៏ប៉ុន្តែកម្មវិធីនេះនៅតែស្ថិតនៅក្នុងដំណាក់កាលអភិវឌ្ឍនៅឡើយហើយវានឹងមានរយៈពេល 2-3 ឆ្នាំទៀតមុនពេលដែលពួកគេត្រៀមខ្លួនវាក៏នៅតែមានសមត្ថភាពខ្សោយជាមួយនឹងកម្លាំង 70% នៅឡើយកងទ័ពជើងទឹកបានកត់សម្គាល់ថាមានទំនោរឆ្ពោះទៅរកភាពទន់ខ្សោយរបាយការណ៍នោះបាននិយាយថាគម្លាតបច្ចេកទេសរវាងកងទ័ពជើងទឹកនិងដៃគូប្រកួតប្រជែងគឺមានការធ្លាក់ចុះហើយកប៉ាល់របស់កងទ័ពជើងទឹកគឺកាន់តែចាស់ជាងកងទ័ពសត្រូវរបាយការណ៍បានពន្យល់ថាឃ្លាំងនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកគឺមានលក្ខណៈតិចតួចដូចឆ្នាំ 2016 ក៏ប៉ុន្តែវានឹងឆ្ពោះទៅរកភាពខ្លាំងនិងរីកចម្រើនប្រសិនបើមានការធ្វើទំនើបកម្មនុយក្លេអ៊ែររបាយការណ៍បានសរសេរថាបើទោះបីជាការបដិញ្ញាទៅរកភាពរីកចម្រើនក៏ដោយដែលស្ដីអំពីការធ្វើទំនើបកម្មនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកនិងនិរន្តរភាពក្បាលគ្រាប់ក៏ដោយក៏កម្មវិធីនេះនៅតែមានភាពគំរាមកំហែងយ៉ាងខ្លាំងពីភាពមិនប្រកបប្រជាហេដ្ឋារចនាសម្ព័ន្ធដែលគ្រប់គ្រងកម្មវិធីនុយក្លេអ៊ែរមានវ័យចំណាស់ណាស់ហើយការត្រៀមខ្លួនសាកល្បងនុយក្លេអ៊ែរបានបង្ហាញឲ្យឃើញនូវបញ្ហាដែលកំពុងតែកើតមាននៅក្នុងកងកម្លាំងការគម្រាមកំហែងដល់ផលប្រយោជន៍សហរដ្ឋអាមេរិកពីបរទេសគឺមានហានិភ័យណាស់ខណៈដែលអាមេរិកប្រឈមមុខនឹងការគម្រាមកំហែងពី 4+1 គឺប្រទេសរុស្ស៊ីចិនកូរ៉េខាងជើងនិងអ៊ីរ៉ង់គេបានរកឃើញថាចាប់តាំងពីឆ្នាំ 2016 មកសមត្ថភាពរុស្ស៊ីនិងចិនគឺគួរឲ្យភ័យខ្លាចខណៈដែលប្រទេសរុស្ស៊ីបង្កើនថវិកាក្នុងការធ្វើទំនើបកម្មយោធារបស់ខ្លួននិងទទួលបានបទពិសោធន៍ប្រយុទ្ធគួរឲ្យកត់សម្គាល់ខណៈពេលដែលកំពុងបំផ្លិចបំផ្លាញរបស់សហរដ្ឋអាមេរិកនិងគោលនយោបាយរបស់លោកខាងលិចនៅក្នុងប្រទេសស៊ីរីនិងអ៊ុយក្រែនខណៈពេលដែលសមត្ថភាពកាន់តែខ្លាំងរបស់ចិនក្នុងការប្រជែងសហរដ្ឋអាមេរិកគឺមានការគំរាមកំហែងសង្កត់ធ្ងន់ធ្ងរមួយរបាយការណ៍បានសរសេរថាការខិតខំប្រឹងប្រែងឥតឈប់ឈរនិងប្រកបដោយចីរភាពរបស់ប្រទេសចិននៅក្នុងការជ្រៀតចូលបណ្ដាញកុំព្យូទ័របរទេសគឺមានហានិភ័យដ៏ធំមួយចំពោះសន្តិសុខលោកខាងលិចការខិតខំប្រឹងប្រែងរបស់ចិននៅក្នុងការកាន់កាប់ទីផ្សារ 5G ធ្វើឲ្យមានបញ្ហានេះកាន់តែធ្ងន់ធ្ងរឡើងព្រោះក្រុមហ៊ុន 5G នឹងក្លាយជាឆ្អឹងខ្នងសម្រាប់ទូរគមនាគមន៍ជំនាន់ក្រោយអ៊ីរ៉ង់បានអភិវឌ្ឍមីស៊ីលផ្លោងនិងសមត្ថភាពនុយក្លេអ៊ែររបស់ខ្លួនដែលបង្កការគំរាមកំហែងយូរអង្វែងដល់សន្តិសុខសហរដ្ឋអាមេរិកឥឡូវនេះអ៊ីរ៉ង់មានអ៊ុយរ៉ាញ៉ូមកាន់តែច្រើនមជ្ឈមបូព៌ាក៏ត្រូវបានញោមញីដោយភាពតានតឹងរវាងអ៊ីរ៉ង់និង Washington ដែលបានជំរុញឲ្យប្រទេសទាំងពីរធ្លាក់ខ្លួនចូលក្នុងសង្គ្រាមនៅកូរ៉េខាងជើងឆ្នាំ 2016 ត្រូវបានគេវិយតម្លៃថាជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ផលប្រយោជន៍សំខាន់ៗរបស់សហរដ្ឋអាមេរិកខណៈពេលដែលរបាយការណ៍ឆ្នាំ 2020 នេះត្រូវបានគេនិយាយថាកូរ៉េខាងជើងនឹងសាកល្បងនុយក្លេអ៊ែរមីស៊ីលវាយប្រហារប្រទេសកូរ៉េខាងត្បូងលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអាមេរិកថាយន្តហោះទម្លាក់គ្រាប់ដ៏ទំនើបរបស់ចិនអាចហោះលឿនគ្មានស្រមោលនិងអាចដឹកគ្រាប់បែកបានរហូតដល់45តោនផលិតរួចហើយតែចិនក៏ហៅថាមិនទាន់ធ្វើរួចទេចិននៅសប្តាហ៍នេះបានបញ្ចេញសារជាផ្លូវការនៅប្រភេទយន្តហោះទម្លាក់គ្រាប់បែកលឿនបំផុតនិងមានសមត្ថភាពហោះឆ្លងទ្វីបប្រភេទ H-20 Steel Bomber ជាប្រភេទយន្តហោះពិឃាតដោយអះអាងថាបង្កើតឡើងគឺដើម្បីពង្រីកសមត្ថភាពក្នុងការការពារជាតិរបស់ខ្លួនយ៉ាងណាមិញយន្តហោះ H-20 Steel Bomber ត្រូវបានគេរាយការណ៍ថាគឺកំពុងស្ថិតក្រោមការអភិវឌ្ឍនៅឡើយទេក៏ប៉ុន្តែមន្ទីរបញ្ចកោណអាមេរិកបានជឿថាយន្តហោះទម្លាក់គ្រាប់បែកដ៏ទំនើបរបស់ចិនមួយនេះគឺអភិវឌ្ឍរួចរាល់ជាស្ថាពរហើយដោយមានសមត្ថភាពអាចវាយប្រហារគោលដៅដែនសមុទ្រគ្រប់គ្រងដោយអាមេរិកក៏ដូចជាកោះហ្គេមខណៈនេះជំនាញជឿថា H-20 មានសមត្ថភាពក្នុងការហោះដល់កោះហាវ៉ៃអាមេរិកទៀតផងវិទ្យុស្ថាន Royal United Service នៅអង់គ្លេសសិក្សាពីប្រព័ន្ធសុវត្ថិភាពនិងការការពារជាតិបានវិភាគទៅលើមូលហេតុនៅពីក្រោយការអភិវឌ្ឍវិស័យយោធាដែនអាកាសរបស់ចិននិងរុស្ស៊ីបានរាប់បញ្ចូលទាំងយន្តហោះថ្ងៃអនាគតនិងអាវុធទំនើបថ្មីជាច្រើនទៀតក្នុងរបាយការណ៍ចេញផ្សាយកាលពីចុងខែតុលា Royal United Service សរសេរថាសភាវុធនិងគ្រាប់បែកនុយក្លេអ៊ែរក៏ដូចជាប្រព័ន្ធការពារមីស៊ីលរួមទាំងយន្តហោះទម្លាក់គ្រាប់បែក H-20 អាចបង្ហាញពីការប្រែប្រួលខ្លាំងទៅលើវិស័យអាកាសកងទ័ពចិនដែលរាប់បញ្ចូលទាំងការអភិវឌ្ឍលើគោលការណ៍និងឧបករណ៍សង្គ្រាម
ตามสมรรถภาพสภีวุฒิตุ่มเนิบระบบฉันบางหันเนี่ยไปกันหลังเมาส์วีมีนสมรรถภาพกรบกร่อนของการฉลายตอบแต่การโกดาวนามุ้ยชีพิเศษในดับบอลประชุมก็ในมหาสมุทรแปซิฟิกจับปีก็โกเรลโรโฮดาวตึกในญี่ปุ่นหนึ่งบรรดาประชุมก็ในฟิลิปปินส์ขนมระบายการดอกได้ซาเซธาเอกมาเผยชีประเภทยันหอตุ่มเล็กระบายตุ่มเนิบหนึ่งมีนอัตเปอร์คลังบังพัดระบบฉันดามีนสมรรถภาพเป็นหลังขนมกากาปีอำนาจระบบประเทศนี้ในขนมดับบอลโยงตามเสกได้รีกาพิธีพเนเงียสารปรมีในขนมสกอรบประเทศจันเอมาไพ่มีสมรรถภาพดักกรบใบสารบไซสปรามเต้านรบบรรโจแต่งกรบใบในเคลเอนหนึ่งชอบจิมวยกำจุยบำบังกายสำหรับบัญประชังนิวีจำบังเซนติทองภายในการอภิวัตยนต์ฮอปิเคตเอมาไพ่ทลับตระบานรัฐาภิบาลไปกังประกาศจะเพลกาจับตั้งปีชนำปีปนดับประมวยมองมาเลยโดยอ่างถาตระกาเปปรามชนะตั้งใบอภิวัตมันนึงได้ประกาศจะเพลกาในขนมวิจัยไดนากาเชนโลลสไรไปมันในสัตจิติมิตรมันตีปัญจเก้าบารมธายนฮอปิเคตตุ่มเละกระบายทำไมเราบอกฉันวีประหารก็แก้มเราบอกไต้หวันอเมริกตบมันจบฉันในสัปดาห์นี้บ้านเหมือนจริงจะเพลการในประเภทยนฮอตุ่มเละกระบายทำไมเราเป็นเรื่องบัมพอดหนึ่งมีสมรรถภาพฮอชลังทวีประเภทเอกมาไพสเตียบัมเบอร์เชี่ยประเภทยนฮอปิเคตโดยอ่างถาหนึ่งบังการล้างดำใบปุ่งเรื่องสมรรถภาพการพิชิตเราบอกขลุ่นบาตัวใบจีอย่างนั้นยนฮอประเภทเอกมาไพสเตียบัมเบอร์เตอร์เกริกาถากำปงถัดกรอมก้าอภิวัตนลายตีก็ปันแต่มันตีปัญจเก้าอเมริกบ้านเชื่อทายนฮอประเภทตุ่มเละกระบายดอตุ่มเนิบระบบจันมือนี้คืออภิวัตรวยรอเชียสทับโปหายโดยมีสมรรถภาพอาวีประหารโกดาวแดนสมัติกรบกรองโดยอเมริกโดยเชื่อก่อแก้มขณะเนจุ่มนี้ชื่อถ่าเอกแบบให้มีสมรรถภาพหอกดอลก็ฮาวายอเมริกเตียพอวิชุสถาน Royal United Service ในอังกฤษได้มีประปอนสวัสดิภาพหนึ่งการพิชิตบ้านวิพิตะลืมมูลเหตุในปีกลายการอภิวัตวิสัยโยธีได้นักการรบจันหนึ่งรูซีบ้านรบบรรจุเตียงยนต์ฮอทั้งไงอนาคตหนึ่งอาวุธตุ่มเนิบจิตทำไมเตียพองขนมระบายการเจมสายโดยการพิจงขายตลาด Royal United Service สเสถาสัพพิวุฒหนึ่งกรอบในเคลียก็โดยเชื่อประปอนการเปลี่ยนมิซิลรูมเตียงยนต์ฮอตุ่มเละระบายเอกมาไพ่ไอเตอร์บังไฮปีกาปลายปลัวคลั่งในขนมวิสัยอากาศกองทัพฉันรบบรรจุถึงการอภิวัตเลยโกลการหนึ่งอุปกรณ์สังเกตตามสมรรถภาพสภาวุฒิตุ่มเนิบระบบฉันบางไฮในไปกันลางเมาวิมีนสมรรถภาพกรบกร่อนในการฉลายตอบแต่การโกดาวนามุยพิเศษดับบอลประชุมก็ในมหาสมุทรแปซิฟิกจับปีก็โกริลโรโฮดอตึกในญี่ปุ่นหนึ่งบรรดาประชุมก็ฟิลิปปินส์ขนมระบายการดาสเซธาเอกมาไพ่ชียนฮอตุ่มเละกรบใบตุ่มเนิบหนึ่งมีนอันตรพลบัมพัดระบบฉันได้มีนสมรรถภาพเป็นเล้งขนมกาปีอำนาจระบบประเทศนี้ในขนมดับบอลโยงตามเสกได้รีกาพิธีพเนเงียสารปรมีในขนมสกระบฉันเอกมาไพ่มีนสมรรถภาพดักกรบใบระโหดสารบดอตือสายสปรามเต้านรวมบรรจุเต็งกรบใบในเคลียหนึ่งจอบจมวยกำจุยบำบังกายสำหรับบัญประชังนิวีจำบังเซนติทองผ่านการอภิวัตยนต์ฮอปิเคตเอกมาไพ่ทลับตระบานรัฐาภิบาลเปกังประกาศเชื่อเพลกาจับตังปีชนำปีปอนดับประมวยโดยอ่างถาตระกาเปลปรามชนะดำใบอภิวัตมันหนึ่งด่าพระปราชีเพลกาในขนมวิสัยไดนากาเชนเลือดสไลไปมันในสดับจิตติเมตรัยบองทอมสังเกตโลกเลือกตีมุ้ยปรับพิภพโลกถาขลุ่นนังกัดบำบัดจังโก้มระบบจันมันเอาเองอ้างเนื้อสมดจันขังทบงบานเตตีนิยรัฐมนตรีอังกฤษโลกบริจอนสันบานนิยปรับสพีในทั้งไงประคอสัปดาห์นิธารัฐาภิบาลระบบโลกนึ่งบังการการจำนายเลือกกาปิจิตดำใบเฟือเอาประเทศคลายเชียมหาอำนาจเจิงตึกดำบงเกบำพดในทางดำบอลยุโรปโดยโลกนิยธาพิภพโลกคือประกอบโดยกรธนาโยงตามสิกระไดรีกาหมวยเจมสายโดยตีพนิเงสารปรมีน UPI บานในดังถาสิกระไดประการนี้คือโลกบริจอนสันบานบังไฮกันจับทาวิกาทำไมระบบรัฐาภิบาลระบบโลกจมวยหนึ่งการบังการประมาไพ่หมวยกับบี80 ปีป้อนเลียนดอลลาร์เลยกาปัญญาจัดปีมนขนมเรียเปลบุญชนำโลกนิยรัฐมนตรีอังกฤษบานนิยปรับโดยชนะถาขยมจับโยกาสมรัจัดนี้สรอเปลมีนการดิตบัดฉลองจุงือโปรตายวิสัยกาปีจิตเตอแต่หมอกมนเกสถานภาพอันตรายคือกันแต่กรธนาคลั่งหลังหนึ่งมีการประกวดประเจนตั้งตายหลังเชียงไปนาแต่งอมนสมัยสังครีมตระเจี๊ยให้หนึ่งอังเคลตรแต่กันโยกาปิดสไดปีประวัติศาสตร์ระบายงหนึ่งโชว์ในกระบายสัมพันธ์มิตรระบายงสมรำลึกพังได้ถ่าเอาไว้ได้ประมุขดักน้อมระบายจักรพรรดิอังเคลสบ้านเลือกลางประหายจิตจังสำดาวตะลือที่กรองไปกังได้ระบบดักน้อมวันนี้กำปงปุ่งรีอำนาจกระดับกระดับปีพบโลกหายกองตอบเชิงตึกระบบปุกเก๋บ้านคลายแต่เชี่ยกรมเนี่ยจำบังกู้ไอ้คลายบำพดเลยปีพบโลกฉันขังแช่ดมอเมริกออสเตรเลียหนึ่งญี่ปุ่นดมกำลังคณีอย่างโมเหมีดำใบเฟอร์ซอมยุทธโยธีก็กระเมย์เตรียมประดาวจันออยสกอลถาไม่ทมปนา
ប្រទេសឥណ្ឌានៅថ្ងៃច័ន្ទទី19ខែតុលាឆ្នាំ2020នេះបានប្រកាសឲ្យប្រទេសអូស្ត្រាលីនឹងចូលរួមប្រយុទ្ធកងទ័ពជើងទឹកប្រឆាំងរួមគ្នាមួយដែលគ្រោងនឹងធ្វើឡើងជាមួយសហរដ្ឋអាមេរិកនិងជប៉ុននៅខែក្រោយនេះក្នុងសកម្មភាពមួយដែលអាចបង្កការព្រួយបារម្ភដល់ភាគីចិនដែលកន្លងមកធ្លាប់បានរិះគន់ការធ្វើសមយុទ្ធរួមគ្នានេះថាជាទង្វើបង្កអស្ថិរភាពក្នុងតំបន់នេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន CNA ប្រទេសឥណ្ឌាដែលធ្វើសមយុទ្ធកងទ័ពជើងទឹកជាមួយសហរដ្ឋអាមេរិកនិងជប៉ុនជារៀងរាល់ឆ្នាំក្រោមឈ្មោះថាម៉ាឡាបាបានសម្រេចយល់ព្រមអញ្ជើញប្រទេសអូស្ត្រាលីឲ្យចូលរួមការធ្វើសមយុទ្ធជាមួយគ្នាដែរនៅខែក្រោយនេះក្នុងសញ្ញាមួយដែលបង្ហាញអំពីកិច្ចសហប្រតិបត្តិការរវាងប្រទេស Indo-Pacific ហៅកាត់ថា Quad តាមសេចក្តីថ្លែងការណ៍របស់ខ្លួនក្រសួងការពារជាតិឥណ្ឌាបាននិយាយថាខណៈដែលឥណ្ឌាព្យាយាមបង្កើតកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសដទៃទៀតលើវិស័យសន្តិសុខដែនសមុទ្រសមយុទ្ធម៉ាឡាបា2020នឹងឃើញមានវត្តមានកងនាវាអូស្ត្រាលីចំណែកឯរដ្ឋមន្ត្រីក្រសួងការពារជាតិអូស្ត្រាលីលោក Linda Reinhold វិញបាននិយាយថាសមយុទ្ធម៉ាឡាបាគឺជាឱកាសដ៏សំខាន់មួយសម្រាប់កងកម្លាំងការពារអូស្ត្រាលីហើយពួកគេបានបង្ហាញនូវការជឿទុកចិត្តយ៉ាងខ្លាំងជ្រាលជ្រៅរវាងបណ្ដាប្រទេសលទ្ធិប្រជាធិបតេយ្យ Indo-Pacific ធំៗចំនួន4និងមានឆន្ទៈរួមសហការគ្នាដើម្បីផលប្រយោជន៍សន្តិសុខរួមយ៉ាងណាមិញភ្លាមៗនេះភាគីចិនមិនបានបញ្ចេញប្រតិកម្មអ្វីនៅឡើយទេជំវិញការធ្វើសមយុទ្ធខាងលើនេះដែលចិនតែងតែចាត់ទុកថាជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់ស្ថិរភាពក្នុងតំបន់ខណៈដែលសហរដ្ឋអាមេរិកបាននឹងកំពុងជំរុញឲ្យមានកិច្ចសហការកាន់តែស៊ីជម្រៅបន្ថែមទៀតជាមួយប្រទេសជប៉ុនឥណ្ឌានិងអូស្ត្រាលីដែលជាកងកម្លាំងសំខាន់ដើម្បីខ្ចប់ឥទ្ធិពលរបស់ចិននៅក្នុងតំបន់កសង្គ្រាមអាមេរិកបញ្ជូន352ច្រាំងគ្រឿងទៅមជ្ឈមបូព៌ាខណៈមានពាក្យលេចលឺថាអ៊ីស្រាអែលនឹងវាប្រហារអ៊ីរ៉ង់ចុងអាណត្តិត្រាំគ្មានរដ្ឋការសហរដ្ឋអាមេរិកណាដែលតាមបំភ័យអ៊ីរ៉ង់ច្រើនជាងរដ្ឋការរបស់លោកដូណាល់ត្រាំនោះទេជាស្ដែងបាំងតែ2ខែទៀតទេលោកដូណាល់ត្រាំនឹងចាក់ចេញពីសេតាវិមានក៏ដោយតែស្គរសង្គ្រាមជាមួយនឹងអ៊ីរ៉ង់ត្រូវបានប្រគំយ៉ាងរន្ទឺសារជាថ្មីសេចក្តីរាយការណ៍ជាច្រើនរបស់ស្ថាប័នសារព័ត៌មានធំៗនៅមជ្ឈមបូព៌ានៅថ្ងៃទី23វិច្ឆិកាបានឲ្យដឹងថាសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលមានផែនការប្រតិបត្តិការសម្ងាត់ដាក់សម្ពាធធ្ងន់ធ្ងរនិងចុងក្រោយបង្អស់នៅចុងអាណត្តិរបស់លោកដូណាល់ត្រាំ The Time of Israel និងទូរទស្សន៍ប៉ុស្តិ៍លេខ13របស់អ៊ីស្រាអែលក៏ដូចជាគេអត្តពលសារព័ត៌មាន Memo ជឿជាក់ថាបើសិនជាអ៊ីស្រាអែលអាមេរិកធ្វើការវាប្រហារលើអ៊ីរ៉ង់នោះអ៊ីរ៉ង់នឹងមិនឆ្លើយតបដោយសកម្មភាពយោធាមកកាន់រដ្ឋការរបស់អាមេរិកលោក Biden នោះទេព្រោះរដ្ឋការអាមេរិករបស់លោក Biden គឺជាក្តីសង្ឃឹមរបស់របបដឹកនាំអាយ៉ាតូឡាថាអាចនឹងយកទណ្ឌកម្មចេញពីអ៊ីរ៉ង់បានតែទូរទស្សន៍អ៊ីស្រាអែលពេលនេះបានរាយការណ៍ជាបន្តពីករណីអ៊ីស្រាអែលនឹងការសម្លាប់អ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែរអ៊ីរ៉ង់ចំនួន3នាក់កាលពីសប្តាហ៍មុនទៀតសោត The New York Times បានរាយការណ៍ថាលោក Abdullah Ahmad Abdullah ឬក៏មានឈ្មោះថា Abu Muhammad al-Masri ដែលជាបងធំទី2ក្រុមអាកៃដារួមជាមួយនឹងកូនស្រីដែលជាភរិយារបស់កុំប្រុស Bin Laden ត្រូវបានបាញ់សម្លាប់ដោយបរិសុទ្ធ2នាក់ជិះម៉ូតូនៅក្នុងទីក្រុងតេហរ៉ង់ដែលហេតុការណ៍នេះតាមពិតកើតឡើងកាលពី3ខែមុនមន្ត្រីស៊ើបការសម្ងាត់បានប្រាប់កាសែតខាងលើថាការសម្លាប់លោកអាម៉ាស្រីដែលត្រូវបានគេមើលឃើញថាជាអ្នកស្នងតំណែងរបស់មេដឹកនាំអាកាដាបច្ចុប្បន្នគឺលោកអៃម៉ាន់អាសាវ៉ារីត្រូវបានធ្វើឡើងដោយភ្នាក់ងារអ៊ីស្រាអែលតាមបញ្ជារបស់សហរដ្ឋអាមេរិកបន្ទាប់មក The New York Times បានរាយការណ៍ថាលោកត្រាំបានស្នើសេតាវិមានថាតើលោកអាចមានជំរឿននៅក្នុងការវាយប្រហារទៅលើទីតាំងនុយក្លេអ៊ែរធំបំផុតរបស់អ៊ីរ៉ង់នៅក្នុងរយៈពេលប៉ុន្មានសប្តាហ៍ខាងមុខទៀតដែរឬទេតែយ៉ាងណាក៏ដោយគណៈរដ្ឋមន្ត្រីរបស់លោកដែលមានទីប្រឹក្សាដ៏មានឥទ្ធិពលដូចជាអនុប្រធានាធិបតី Mike Pence រដ្ឋមន្ត្រីការប្រទេស Mike Pompeo រដ្ឋមន្ត្រីការពារជាតិស្ដីទី Christopher C. Miller បានបង្វែរមិនឲ្យមានការវាយប្រហារនោះទេដោយយកឃើញថាវាអាចនឹងនាំឲ្យមានបញ្ហានៃទំនាក់ទំនងប្រទេសទាំងពីរកាន់តែល្អក់កកតែអ្វីដែលសំខាន់នោះគឺទោះជាផែនការនោះត្រូវបានផ្អឹបទុកចោលក៏ដោយក្តីសារព័ត៌មាន Memo របស់មជ្ឈមបូព៌ាបានរាយការណ៍ថាតំបន់របស់ខ្លួនពេលនេះកំពុងលាន់លឺដោយយន្តហោះចម្បាំងទម្លាក់គ្រាប់បែកអាមេរិកហោះមកនឹងសំកាងខ្លួនក្នុងតំបន់បន្តិចគ្រឿងនោះទេដែលធ្វើឲ្យមើលឃើញថាប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump គ្រោងនឹងធ្វើការវាយប្រហារយោធាណាមួយប្រឆាំងនឹងអ៊ីរ៉ង់មុនពេលលោក Biden ចូលមកកាន់សេតាវិមានហើយនៅពេលដែលគេសួរទៅកាន់បញ្ជាការអាមេរិកកណ្ដាលពីការពង្រាយ B-52H ជាច្រើនគ្រឿងនោះគឺទទួលបានចម្លើយថាសហរដ្ឋអាមេរិកបញ្ជូនវាទៅកាន់តំបន់ដើម្បីធានាពីសុវត្ថិភាពដៃគូនិងសម្ព័ន្ធមិត្តអាមេរិកប្រឆាំងនឹងការគំរាមកំហែងនានាតាមការតាមដានពិសេសសេចក្តីរាយការណ៍របស់សារព័ត៌មានខាងលើបានឲ្យដឹងថា B-52H បានហោះទៅកាន់ដែនអាកាសរបស់អ៊ីស្រាអែលមុននឹងទៅដល់មូលដ្ឋាននៅប្រទេសកាតានេះជាលើកទី3ហើយក្នុងពេលតែមួយឆ្នាំកន្លះដែលយន្តហោះទម្លាក់គ្រាប់បែកនុយក្លេអ៊ែរនិងមិនមែននុយក្លេអ៊ែរ B-52 នេះបានដាក់ពង្រាយសារជាថ្មីជាតាក់ទិចយុទ្ធសាស្ត្រគម្រាមកំហែងអ៊ីរ៉ង់ប៉ុន្តែអ្វីដែលប្លែកខុសពីលើកមុនគឺយន្តហោះទម្លាក់គ្រាប់បែកនោះមិនដែលហោះចូលដែនអាកាសអ៊ីស្រាអែលនោះទេបើតាមបញ្ជាការកណ្ដាលអាមេរិកបានឲ្យដឹងថាយន្តហោះនោះត្រូវបានបញ្ជាឲ្យមានការហោះដោយមិនឲ្យឈប់សម្ចតនៅទីតាំងណានៅមជ្ឈមបូព៌ាដែលវាហោះចេញពីមូលដ្ឋាននៅដាកូតាភាគខាងជើងតាមរយៈការចាក់សាំងមួយពេញ B-52 គឺជាយន្តហោះមេមន់ដែលតែងតែបណ្ដាលកូនមន់ជាប់ជានិច្ចបេសកកម្មមួយលើកនេះក៏មិនខុសពីសពដងដែរគឺមានយន្តហោះចម្បាំង F-15 F-16 ជាច្រើនគ្រឿងរួមជាមួយនឹងយន្តហោះចាក់សាំង KC-10 និង KC-135 ជាច្រើនគ្រឿងជាបរិវារ
ការពីសប្តាហ៍មុនរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោក Mike Pompeo បានធ្វើទស្សនកិច្ចទៅកាន់តំបន់មជ្ឈមបូព៌ាហើយនៅលើទឹកដីអ៊ីស្រាអែលលោកបានប្រាប់កាសែត Jerusalem Post ថាសហរដ្ឋអាមេរិកនឹងពិចារណាការវាយប្រហារយោធាប្រឆាំងនឹងអ៊ីរ៉ង់នៅក្នុងចំណោមប្រតិបត្តិការសម្ងាត់អាមេរិកនិងអ៊ីស្រាអែលត្រូវបានដឹងថាអាចនឹងប្រឆាំងនឹងកម្មវិធីនុយក្លេអ៊ែរតាមរយៈការបញ្ចូលវីរុសកុំព្យូទ័រ Stuxnet ទៅបំផ្លាញផ្នែកខ្លះនៃដំណើរការនុយក្លេអ៊ែររបស់អ៊ីរ៉ង់ហើយគឺជាវិធានការដែលឆ្ពោះទៅរកការបំផ្លាញមូលដ្ឋាននុយក្លេអ៊ែរអ៊ីរ៉ង់តែម្ដងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu បានបង្ហើបនៅឆ្នាំ2018ថាទីភ្នាក់ងារចារកម្ម Mossad របស់អ៊ីស្រាអែលទទួលបានឯកសារសម្ងាត់អ៊ីរ៉ង់ច្រើនណាស់ទាក់ទងជាមួយនឹងកម្មវិធីនុយក្លេអ៊ែររបស់របបមួយនេះរហូតដល់ភ្នាក់ងារមួយនេះបានសម្លាប់បានបងធំទី2របស់ក្រុមឧទាមភារវកម្ម Al-Qaeda នៅលើទឹកដីតេហ៍រ៉ង់កាលពីខែសីហាតាមបញ្ជារបស់សហរដ្ឋអាមេរិកប្រព័ន្ធផ្សព្វផ្សាយអ៊ីស្រាអែលបន្តរាយការណ៍ថានាយករដ្ឋមន្ត្រី Benjamin Netanyahu របស់ខ្លួនបានធ្វើដំណើរទស្សនកិច្ចភ្លាមៗក្រោយអាមេរិកទៅជួបនឹងព្រះមហាក្សត្រអារ៉ាប៊ីសាអូឌីតនិងត្រូវបានរាយការណ៍ថាមានកិច្ចប្រជុំជាសម្ងាត់ជាមួយនឹងព្រះអង្គម្ចាស់ Mohammed bin Salman និងរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Mike Pompeo នៅទីនោះសេចក្តីរាយការណ៍ដែលថាលោក Netanyahu ធ្វើដំណើរទៅកាន់ប្រទេសអារ៉ាប៊ីសាអូឌីតបានលេចធ្លាយចេញមកពីអ្នកសារព័ត៌មានអ៊ីស្រាអែលឃើញបង្ហោះនៅលើបណ្ដាញសង្គម Twitter ថាយន្តហោះឯកជនមួយបានធ្វើដំណើរដល់កម្រទៅកាន់ទឹកដីអារ៉ាប៊ីសាអូឌីតនៅឆ្នេរសមុទ្រក្រហមគេក៏សម្គាល់បានថានោះប្រកាសជាយន្តហោះរបស់មេដឹកនាំអ៊ីស្រាអែលយ៉ាងច្បាស់ក្រឡែតព្រោះយន្តហោះប្រភេទនេះត្រូវបានលោក Netanyahu ប្រើប្រាស់យកទៅធ្វើទស្សនកិច្ចនៅលើទឹកដីរុស្ស៊ីជួបជាមួយនឹងប្រធានាធិបតី Vladimir Putin កាលពីពេលមុនប៉ុន្តែរដ្ឋមន្ត្រីការបរទេសអារ៉ាប៊ីសាអូឌីតបានបដិសេធរបាយការណ៍នេះប៉ុន្តែលោក Netanyahu បានបដិសេធមិនធ្វើអត្ថាធិប្បាយអ្នកតាមដានបញ្ហាអន្តរជាតិយល់ឃើញថាអ៊ីស្រាអែលមើលឃើញថាអារ៉ាប៊ីសាអូឌីតគឺជាកូនសោសម្រាប់មជ្ឈមបូព៌ាទាំងមូលតទល់ជាមួយនឹងអ៊ីរ៉ង់គួរឲ្យដឹងថានៅតំបន់មជ្ឈមបូព៌ាក្នុងពេលដែលមានចចាមអារ៉ាមដ៏គួរឲ្យភ្ញាក់ផ្អើលនេះលោក Mike Pompeo ត្រូវបានរាប់ថាធ្វើទស្សនកិច្ចបានចំនួន7រដ្ឋហើយទស្សនកិច្ចនេះកើតឡើងក្រោយពីអ៊ីស្រាអែលបានធ្វើការវិភាគក្រោយពីលទ្ធផលបោះឆ្នោតសហរដ្ឋអាមេរិកបានព្យាករណ៍ថាលោក Biden ទទួលបានជ័យជំនះលើលោក Donald Trump ហើយបើសិនជាលោក Biden ឈ្នះគឺអ៊ីរ៉ង់នឹងគម្រាមកំហែងតំបន់ខ្លាំងជាងមុនប៉ុន្តែអត្ថាធិប្បាយដដែលនោះគឺអារ៉ាប៊ីសាអូឌីតនិងអ៊ីស្រាអែលមានការភ័យខ្លាចដែលអ៊ីរ៉ង់នឹងក្លាយទៅជាមហាអំណាចនុយក្លេអ៊ែរក្រោយអត្ថបទនោះចេញផ្សាយ Jerusalem Post រដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោក Zarif ថែមទាំងបានឆ្លៀតលេងសង្គ្រាមវហាសាស្ត្រកំញាយប្រទេសនៅមជ្ឈមបូព៌ាទៀតថាត្រាំនឹងចាក់ចេញពីសេតវិមាន70ថ្ងៃទៀតតែអ៊ីរ៉ង់នឹងនៅមជ្ឈមបូព៌ាជារៀងរហូតយ៉ាងណាការវិភាគរបស់អ៊ីស្រាអែលនោះសង្ឃឹមថាអ៊ីស្រាអែលដែលទើបតែមានទំនាក់ទំនងធម្មតាជានីជាមួយនឹងអារ៉ាបអ៊ីម៉ារ៉េតក៏ដូចជាបារ៉ែននិងស៊ូដង់និងប្រទេសជាស្រេចប្រេងកាតនៅមជ្ឈមបូព៌ាអារ៉ាប៊ីសាអូឌីតគឺជាការជួយរៀបរៀងការពារប្រទេសនៅជុំសមុទ្រពាក់ពីអ៊ីរ៉ង់សម្រាប់ការដាក់ពង្រាយយន្តហោះ B-52 ជាច្រើនគ្រឿងដោយមិនបញ្ជាក់តួលេខច្បាស់ក៏ដោយក្តីមេបញ្ជាការកងកម្លាំងដែនអាកាសអាមេរិកទី9លោក Greg Woodlett ថ្លែងថាសមត្ថភាពនៃការចល័តសព្វាវុធរបស់សហរដ្ឋអាមេរិកបានយ៉ាងលឿនទាំងនៅក្នុងនិងក្រៅឆាកគឺជាគំនិតផ្ដួចផ្ដើមដ៏សំខាន់នៃការប្រឆាំងនឹងការប៉ុនប៉ងគម្រាមកំហែងនានាលោកឧត្តមសេនីយ៍បន្តថ្លែងថាការពង្រាយយន្តហោះគ្រាប់បែកធុនធ្ងន់គឺធ្វើឲ្យក្រុមយោធាស្គាល់ស្និទ្ធនឹងបរិយាកាសនិងធ្វើការល្អជាមួយនឹងអង្គភាពក្នុងស្រុកលោកបន្តថ្លែងថាបេសកកម្មនេះនឹងជួយពួកគេឲ្យមានភាពស្វាមជាមួយនឹងដែនអាកាសតំបន់និងបញ្ជាការនានារបស់ប្រទេសគឺដើម្បីភាពរួចរាល់នៅក្នុងការប្រយុទ្ធនានាដែលអាចនឹងត្រូវបង្កើនកន្លងមកសហរដ្ឋអាមេរិកបានដាក់ពង្រាយយន្តហោះទម្លាក់គ្រាប់បែក B-52 ទៅកាន់តំបន់នេះដែរគឺនៅក្នុងកំឡុងពេលដែលមានភាពតានតឹងកើនឡើងខ្លាំងគឺនៅដើមឆ្នាំ2020បន្ទាប់ពីអាមេរិកបានសម្លាប់មេបញ្ជាការកម្ពុជាអ៊ីរ៉ង់លោក Qasem Soleimani នៅក្នុងការវាយប្រហារតាមយន្តហោះនៅលើទឹកដីអ៊ីរ៉ាក់យន្តហោះយុទ្ធសាស្ត្រនោះក៏ត្រូវបានបញ្ជូនទៅកាន់តំបន់នេះដែរកាលពីខែឧសភាគឺនៅក្នុងឆ្នាំ2019នៅពេលដែលអ៊ីរ៉ង់បានចោទប្រកាន់ទៅលើសម្ព័ន្ធមិត្តអាមេរិកមួយចំនួននៅជុំសមុទ្រពាក់និងបានបាញ់ទម្លាក់យន្តហោះស៊ើបការអាមេរិកមួយគ្រឿងដែលហោះទៅក្បែរដែនអាកាសរបស់ខ្លួនជាចុងក្រោយការដាក់ពង្រាយយន្តហោះទម្លាក់គ្រាប់បែកធុនធ្ងន់រយៈចម្ងាយឆ្ងាយប្រភេទនេះបានកើតឡើងចំពេលដែលមានរបាយការណ៍ថារដ្ឋការរបស់លោក Donald Trump និងអ៊ីស្រាអែលគ្រោងនឹងធ្វើប្រតិបត្តិការយោធាប្រឆាំងនឹងអ៊ីរ៉ង់មុនពេលដែលលោក Biden ចូលកាន់តំណែងប្រធានាធិបតីជាប់ឆ្នោតអាមេរិកត្រូវបានគេរំពឹងថានឹងប្រកាន់យកនៅវិធីសាស្ត្រការទន់ភ្លន់ដែលជាងលោក Donald Trump លោក Trump បានដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរនាឆ្នាំ2018ដែលមហាអំណាចពិភពលោកបានចុះហត្ថលេខាជាមួយនឹងអ៊ីរ៉ង់រួចរដ្ឋការរបស់លោកបន្តប្រើប្រាស់យុទ្ធនាការដែលគេហៅថាដាក់សម្ពាធជាអតិបរមានៃទណ្ឌកម្មសេដ្ឋកិច្ចធ្ងន់ធ្ងរប្រឆាំងនឹងរបបសាធារណរដ្ឋអ៊ីស្លាមមួយនេះទោះបីជាអ្នកវិភាគនិយាយថាកិច្ចព្រមព្រៀងដាក់ទណ្ឌកម្មនោះបានបង្កើនឥទ្ធិពលសម្រាប់ការចរចានាពេលអនាគតក៏ដោយក៏វិធីសាស្ត្រនេះមិនទាន់បានទទួលលទ្ធផលផ្លែផ្កាអស់រយៈពេលមួយអាណត្តិរបស់ Trump ទៅហើយគេនៅតែមើលឃើញថាសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់បានប្រមូលយកសារធាតុចម្រាញ់នុយក្លេអ៊ែរបានច្រើននៅកម្រិតខ្ពស់ដែលផលិតអាវុធនុយក្លេអ៊ែរបានដូចនេះហើយអាមេរិកនៅតែព្រួយបារម្ភនឹងរារាំងមហិច្ឆតាអនុត្តរភាពនៅក្នុងតំបន់របស់ទីក្រុងតេហ៍រ៉ង់កាន់តែបានលោក Biden ដែលជាអនុប្រធានាធិបតីរបស់លោក Barack Obama នៅក្នុងពេលដែលកិច្ចព្រមព្រៀងឆ្នាំ2015នោះត្រូវបានចុះហត្ថលេខាលោកបានថ្លែងថាលោកគ្រោងនឹងវិលត្រឡប់ទៅរកកិច្ចព្រមព្រៀងនេះវិញដែលជាមូលដ្ឋានសម្រាប់ការចរចាបន្ថែមទៀតជាមួយនឹងអ៊ីរ៉ង់តែបើសិនជាចង់អាណត្តិហើយត្រាំចង់បញ្ជាក់ថាលោកមិនមែនជាមេដឹកនាំដែលត្រឹមតែជាបំភ័យឬនិយាយចោលតែប៉ុណ្ណោះទេគឺអាចបើកការវាយប្រហារមួយក្តារចុងក្រោយលើទីតាំងរសើបណាមួយនៃប្រទេសសម្បូរព្រេងនៃរបបក្រុងតេហ៍រ៉ង់ដែលលោកតែងតែហៅថារបបភារវកម្មឬរបបរំលោភសិទ្ធិមនុស្សគឺអ្នកវិភាគយល់ឃើញថាលោក Biden នឹងមិនប្រោះអាមេរិកឲ្យរស់នៅក្នុងកិច្ចព្រមព្រៀងអាវុធនុយក្លេអ៊ែរអ៊ីរ៉ង់បានវិញនោះទេលោកស្រីប្រិមមអ្នកស្ដាប់ជាទីមេត្រី F16 តៃវ៉ាន់ពើប្រទេសប្រយុទ្ធជាមួយនឹង Y8 និង Zu-30 លើកនេះគឺផ្អើលមេឃរំជួយសមុទ្រសារព័ត៌មាន Taiwan News កាលពីពេលថ្មីៗនេះបានរាយការណ៍ថាយន្តហោះចម្បាំង F16 របស់តៃវ៉ាន់បានហោះហួសយន្តហោះចម្បាំង Suzuki 30
របស់ចិននៅពីលើច្រកសមុទ្រតៃវ៉ាន់ហើយបានដេញពីតំបន់ការពារដែនអាកាសរបស់តៃវ៉ាន់ក្រសួងការពារជាតិតៃវ៉ាន់ MND បានប្រកាសថាយន្តហោះកងទ័ពអាកាសរំដោះប្រជាជនហ្វ្លាបជាច្រើនគ្រឿងរួមមានយន្តហោះចម្បាំង Zu-30 និងយន្តហោះ Zhanzi Y8 បានរំលោភពីលើ ADIZ របស់តៃវ៉ាន់នៅព្រឹកនោះប្រភពខាងលើបានបន្តថាយន្តហោះត្រៀបជាច្រើនចូលនៅក្នុងតំបន់ ADIZ របស់តៃវ៉ាន់ហើយកងទ័ពអាកាសបានឆ្លើយតបជាមួយនឹងអ្នកប្រយុទ្ធផ្ទាល់ដើម្បីត្រួតពិនិត្យនិងស្ទាក់ចាប់យន្តហោះរបស់សត្រូវ TVFB បានដកស្រង់សម្ដីរបស់អ្នកបើកយន្តហោះដែលចូលនិវត្តន៍ម្នាក់ដោយបានបង្ហាញថាយន្តហោះកងទ័ពអាកាសតៃវ៉ាន់2គ្រឿងកំពុងតាមចាប់យន្តហោះ Flap Y8 នៅពេលវាបានជ្រៀតចូលនៅក្នុងតំបន់ ADIZ របស់តៃវ៉ាន់លោកបាននិយាយបន្តថាយន្តហោះ Su-30 របស់ចិនបន្ទាប់មកបានចុះពីនីវ៉ូទឹកសមុទ្រពោះហើយបានចូលទៅក្នុងគោលបំណងដើម្បីស្ទាក់ចាប់យន្តហោះចម្បាំងរបស់តៃវ៉ាន់ជាការឆ្លើយតបរបស់លោកចៅបាននិយាយថាអ្នកបើកយន្តហោះ F-16 បានបង្កើនកម្ពស់យន្តហោះចម្បាំងរបស់ពួកគេភ្លាមៗនិងបានកាន់កាប់ទីតាំងខ្ពស់ជាងមុននិងបានទម្លាក់យន្តហោះចម្បាំងកំទេចចិនត្រឡប់មកវិញបើទោះជាយ៉ាងណាក៏ដោយ MND មិនបានបញ្ជាក់បទហេតុនេះទេដោយគ្រាន់តែនិយាយថាខ្លួនបានដឹងអំពីរាល់ចលនារបស់យន្តហោះនៅពេលនោះបើទោះបីជារូបភាពដែលត្រូវបានបង្ហាញចេញផ្សាយនៅពេលនោះបានបង្ហាញអំពីយន្តហោះចម្បាំងរបស់ចិនដែលចូលរួមក្នុងការប្រយុទ្ធដែលខ្លែងធ្វើក៏ដោយឥឡូវនេះគេជឿជាក់ថាយន្តហោះនេះគឺកំពុងសមយុទ្ធពិតប្រាកដនៅក្នុងតំបន់ ADIZ របស់តៃវ៉ាន់យន្តហោះចម្បាំង F-16 ចំនួន2គ្រឿងគឺត្រូវបានវាយបំបាយភ្លាមៗដើម្បីស្ទាក់ចាប់យន្តហោះចិនទន្ទឹមនឹងនេះដែរ Su-30 បានចុះពីកម្ពស់ 30,000 ដោយព្យាយាមស្ទាក់ចាប់ពួកគេអតីតអ្នកបើកយន្តហោះ F-16 បានបង្ហាញថាវាមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការដណ្ដើមយកទីតាំងអំណោយផលនៅក្នុងការប្រយុទ្ធពីលើអាកាសលោកបានចង្អុលបង្ហាញថា Su-30 គឺជាយន្តហោះចម្បាំងដែលមានឧត្តមភាពខ្ពស់លោកបានចង្អុលបង្ហាញថា Su-30 គឺជាយន្តហោះចម្បាំងដែលមានឧត្តមភាពខ្ពស់ពីលើអាកាសដោយមានមីស៊ីលជាច្រើនពីលើអាកាសនិងមានការគំរាមកំហែងជាក់លាក់ចំពោះយន្តហោះតៃវ៉ាន់